Sôm chưa anh quý chọc. នេះពេលនេះអង្គជំនុំជម្រះតុលាការកំពូលប្រកាសសេចក្តីសម្រេចលើការប្រព្រឹត្តទៅនៃកិច្ចដំណើរការនីតិវិធីតាក់ទងនឹងព្រឹត្តិការណ៍នីប្រឹកមិញនេះនេះពេលព្រឹកនេះប្រឡាប់បញ្ជីនៃអង្គជំនុំជម្រះបានកត់សម្គាល់ថាលោកវីកតរកូប៉េដែលជាសហមេធាវីអន្តរជាតិការពារក្តីនួនជាបានអវត្តមានក្នុងបន្ទប់សវនកម្ម លោកស៊ុនអរុនដែលជាមេធាវីជាតិការពារក្តីនួនជារួមទាំងនួនជាបានបញ្ជាក់ថាគាត់មានបំណងថ្លែងទៅកាន់អង្គជំនុំជម្រះដោយផ្ទាល់រួមទាំងបានពន្យល់អំពីអវត្តមានរបស់លោកមេធាវីវីតរកូប៉េនួនជាត្រូវបានអនុញ្ញាតឲ្យថ្លែងចំពោះមុខអង្គជំនុំជម្រះដោយផ្ទាល់ក្នុងអំឡុងពេលនៃការថ្លែងនេះនួនជាបានលើកឡើងថាគាត់មិនពេញចិត្តចំពោះដំណាត់ការ នៃកិច្ចដំណើរការនីតិវិធីរួមមានសេចក្តីសម្រេចរបស់អង្គជំនុំជម្រះតុលាការកំពូលដែលសម្រេចពុំកោះហៅសាក្សីបន្ថែមគាត់ពុំមានបំណងដកបណ្ដឹងសារទុករបស់ខ្លួនឡើយគាត់បានណែនាំមេធាវីវីកតរកូប៉េមិនឲ្យមានវត្តមាននៅពេលព្រឹកនេះគាត់ចង់ចាក់ចែងពីបន្ទប់សវនកម្មបន្ទាប់ពីការថ្លែងរបស់គាត់រួចនឹងថាគាត់ក៏ណែនាំ មេធាវីស៊ុនអរុនឲ្យចាក់ចែងផងដែរបន្ទាប់ពីបញ្ចប់ការថ្លែងរបស់នួនជាអង្គជំនុំជម្រះតុលាការកំពូលសម្រេចថាពុំមែនអាស្រ័យលើជនជាប់ចោទទេក្នុងការសម្រេចថាតើត្រូវមានវត្តមាននៅក្នុងបន្ទប់សវនកម្មដែរឬយ៉ាងណានោះជនជាប់ចោទមិនត្រឹមតែមានសិទ្ធិមានវត្តមានព្រមទាំងមានកាតព្វកិច្ចមានវត្តមានអាស្រ័យដោយការអនុញ្ញាតរបស់អង្គជំនុំជម្រះ មេធាវីការពារក្តីស៊ុនអរុនត្រូវបានតម្រូវឲ្យមានវត្តមាននៅក្នុងបន្ទប់សវនកម្មបើទោះបីជាខ្លួនមិនមានបំណងធ្វើសារណាលើបញ្ហានេះទៀតក៏ដោយហើយប្រសិនបើគាត់ជ្រើសរើសការអវត្តមានត្រូវចាត់ទុកថាជាការមាក់ងាយតុលាការអង្គជំនុំជម្រះបានទទួលយកសំណើរបស់នួនជាតាមការ តាមដានសវនកម្មពីបន្ទប់ឃុំខ្លួននៅក្រោមសាលសវនកម្មដោយផ្អែកលើកំណត់ហេតុសុខភាពដែលបានប្រគល់ដោយនួនជាបន្ទាប់មកអង្គជំនុំជម្រះបានអានរបាយការណ៍ស្ដីពីផ្នែកទី1នៃសវនកម្មនិងបានសម្រាករយៈពេល 20 នាទីបន្ទាប់ពីបន្តសវនកម្មអង្គជំនុំជម្រះក៏សម្គាល់ឃើញថាទាំងសហមេធាវីជាតិនិងអន្តរជាតិការពារក្តីនួនជាពុំមានវត្តមាននៅក្នុងបន្ទប់សវនកម្មឡើយ បើទោះបីជាអង្គជំនុំជម្រះធ្វើការរំលឹកមេធាវីជាតិឲ្យអំពីកាតព្វកិច្ចរបស់ខ្លួនដែលត្រូវតែមានវត្តមាននៅក្នុងបន្ទប់សវនកម្មក៏ដោយអង្គជំនុំជម្រះបានផ្ដល់ឱកាសឲ្យភាគីដែលមានវត្តមាននៅក្នុងបន្ទប់សវនកម្មផ្ដល់យោបល់អំពីវត្តអវត្តមានរបស់មេធាវីការពារក្តីនួនជានិងលទ្ធភាពបន្តសវនកម្មសហប្រិយរិញ្ញា លើកឡើងថានួនជាបានបោះបង់ចោលយ៉ាងជាក់ច្បាស់នៅសិទ្ធិក្នុងការទទួលបានការការពារនិងថាសវនកម្មគប្បីបន្តតាមគម្រោងមេធាវីការពារក្តីខៀវសំផនពុំបានធ្វើការកត់សម្គាល់ទេសហមេធាវីនាំមុខតំណាងដើមបណ្ដឹងរដ្ឋប្បវេណីបានលើកឡើងថាបញ្ហាសំខាន់បំផុតគឺវត្តមានរបស់ជនជាប់ចោតដែលត្រូវតាមដានសវនកម្មពីបន្ទប់ឃុំខ្លួននៅខាងក្រោមសាលសវនកម្ម បន្ទាប់ពីការពិភាក្សាពិនិត្យឃើញថាដោយផ្អែកលើមាត្រា 301 នៃក្រមនីតិវិធីព្រហ្មទណ្ឌកម្ពុជាចែងថាក្នុងករណីបទឧក្រិដ្ឋជំនួយពីមេធាវីត្រូវតែមានដាច់ខាតលើសពីនេះទៀតដោយផ្អែកលើវិធាន 87 នៃវិធានផ្ទៃក្នុងចែងថានៅពេលមេធាវីរបស់ជនជាប់ចោតមិនមានវត្តមាននៅក្នុងអំឡុងពេលសវនកម្មដោយគ្មានការបញ្ជាក់ពីមូលហេតុអង្គជំនុំជម្រះសាលាដំបូង អាចពន្យាពេលសវនកម្មឬបើសិនជាជនជាប់ចោតស្នើសុំជំនួយមេធាវីអាចស្នើសុំឲ្យអង្គភាពគាំពារការពារក្តីចាត់តាំងជាបណ្ដោះអាសន្នជូនជនជាប់ចោតនៅមេធាវីដែលមានឈ្មោះក្នុងបញ្ជីដែលមានចែងក្នុងវិធាន 11 នៃវិធានផ្ទៃក្នុង
អង្គជំនុំជម្រះតុលាការកំពូលយល់ឃើញថាបទបញ្ញត្តិទាំងនេះបញ្ជាក់ថាវត្តមានរបស់មេធាវីគឺជាការចាំបាច់បំផុតទោះក្នុងដំណាក់កាលណាមួយក៏ដោយនៃកិច្ចដំណើរការនីតិវិធីសវនកម្មលើបណ្ដឹងសាទុកគឺជាឱកាសចុងក្រោយសម្រាប់ម្ចាស់បណ្ដឹងសាទុកក្នុងការលើកសារណារបស់ខ្លួនក្នុងរឿងក្តីបច្ចុប្បន្ន សវនកម្មបណ្ដឹងសាទុកត្រូវបានគ្រោងធ្វើឡើងក្នុងរយៈពេល3ថ្ងៃហើយសវនកម្មនេះត្រូវធ្វើការដោះស្រាយលើបញ្ហាស្មុគស្មាញនៃអង្គហេតុនិងអង្គច្បាប់បញ្ហាដែលពុំបានរំពឹងទុកមុនអាចកើតមានបន្ទាប់ពីជនជាប់ចោតមានបំណងធ្វើសារណាដោយហេតុថាវត្តមានរបស់មេធាវីគឺជាការចាំបាច់ដើម្បីបម្រើផលប្រយោជន៍នៃយុតិធធម៌ដូច្នេះលក្ខខណ្ឌតម្រូវនេះ មិនអាចបំពេញបានដោយការបោះបង់សិទ្ធិរបស់ជនជាប់ចោតបានទេអង្គជំនុំជម្រះពិចារណាឃើញថាការប្រព្រឹត្តរបស់សហមេធាវីជាតិអន្តរជាតិការពីក្តីនួនជាត្រូវបានចាត់ទុកថាជាកំហុសវិជាជីវៈដែលអាចនាំទៅដល់ទណ្ឌកម្មខាងវិន័យអង្គជំនុំជម្រះនឹងចេញសេចក្តីសម្រេចលើបញ្ហានេះតាមពេលវេលាសមស្របពាក់ព័ន្ធនឹងការប្រព្រឹត្តទៅនៃសវនកម្មលើបណ្ដឹងសាទុក នៅក្នុងកលតិសៈនេះស្របតាមក្របខណ្ឌច្បាប់ជាធរមាននិងដើម្បីធានាថាការពីក្តីសមស្របសម្រាប់ជនជាប់ចោតក្នុងអំឡុងពេលសវនកម្មបណ្ដឹងសាទុកអង្គជំនុំជម្រះតុលាការកំពូលសម្រេចថាអសវនកម្មបណ្ដឹងសាទុកនិងបង្កប់មកអង្គភាពគាំពារការពីក្តីឲ្យចាត់តាំងសហមេធាវីត្រៀមបំរុងសម្រាប់នួនជា នឹងត្រូវរៀបការមកអង្គជំនុំជម្រះអំពីការចាត់តាំងនេះឲ្យបានឆាប់តាមដែលអាចធ្វើទៅបាននៃការកំណត់ការប្រឆេទថ្មីនឹងត្រូវចេញតាមពេលវេលាសមស្របឡាការប្រកាសសម្រាប់